ខ្ញុំបាទគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាតោះកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកទស្សនានៅព័ត៌មានថ្មីមួយជាមួយនឹងខ្ញុំបាទឆ្នាំនេះចម្លែកនៅបញ្រិតដែលលេងក្រៅប្រទេសរហូតថែមទាំងមានវត្តមានត្រីស្អាតទៅជាមួយទៀតបាទចង់ដឹងព័ត៌មានទស្សនាយ៉ាងណានោះសូមអញ្ជើញពុកម៉ែបងប្អូនមកតាមដានជាមួយនឹងខ្ញុំបាទប្រិយមិត្តពិតជាបានស្គាល់ហើយថាតារាចម្រៀងជើងចាស់ដែលមានសាច់សដូចសម្លៃមុខដូចកូនកាត់គឺលោកណូប៉ៃរ៉ិតនៅតែអាចរក្សាភាពល្បីល្បាញរបស់ខ្លួនបានដដែលទោះបីជាប្រឡូកក្នុងវិស័យសិល្បៈអស់រយៈពេលជាង10ឆ្នាំក្តីមហាជនជាច្រើនក៏ចាប់អារម្មណ៍ទៅលើការតបតែងខ្លួនរបស់តារាចម្រៀងរូបនេះផងដែរក្រៅពីមានសម្លេងស្រទន់លោកក៏តែងតែអភិវឌ្ឍខ្លួនទៅតាមសម័យកាលនឹងការតែមានរូបសង្ហាឡើងសង្ហាឡើងបាទចង់ដឹងយ៉ាងណាសូមទស្សនាបន្តថ្មីបើសប្តាហ៍ថ្ងៃលោកនៅបៃរិតមានការមមាញឹកនឹងការងារសិល្បៈច្រើនក្តីក៏លោកតែងតែឆ្លៀតពេលចេញទៅលំហែកំសាន្តនៅក្រៅប្រទេសជាញឹកញាប់ជាស្ដែងកាលពីម្សិលមិញលោកណូប៉ៃរ៉ិតនិងនារីស្រស់ស្អាតម្នាក់បានចេញទៅដើរកំសាន្តនៅឯប្រទេសសិង្ហបុរីនិងប្រទេសម៉ាឡេស៊ីក្នុងនោះលោកក៏បានបង្ហាញរូបភាពដើរលេងស្អាតស្អាតជាច្រើនសន្លឹកនៅតាមតំបន់ទេសចរពិសេសពិសេសក្នុងប្រទេសទាំងពីរនេះតោះកុំឲ្យខាតពេលយូរសូមអញ្ជើញគុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាមើលរូបភាពទាំងអស់គ្នាបាទតើស្រស់ស្អាតយ៉ាងណាសូមអញ្ជើញទាំងអស់គ្នាបាទនេះគឺជារូបលោកណូប៉ៃរ៉ិតបាទស្អាតស្អាតណាស់បាទនឹងស្ទាយនេះជារូបលោកនៅសង្ហបុរីបាទស្អាតស្អាតនៅណាចេះបាទទៅជាមួយលោកបាទជិះដល់ហើយវ៉ាវពិតជាលយមែនបាទបងប្អូនណាចង់ទៅទស្សនាទីនេះទេច្រើនដែរបាទរូបភាពតើស្អាតស្អាតណាស់បាទមិនមានលុយមានឱកាសខ្ញុំមិនទៅបានម្ដងដែរបាទបាទចេញមកហើយសាច់ស្អាតនេះបាទនេះគឺជាសាច់ស្អាតដែល
ទៅជាមួយលោកនៅបញ្ញរិទ្ធបាទតើគាត់ត្រូវជាយ៉ាងណាត្រូវជាមិនជាមួយលោកនៅបញ្ញរិទ្ធបាទចង់ដឹងយ៉ាងណាចាំជួបគ្នានៅពេលក្រោយនៅវីដេអូបន្តបន្តទៀតបាទនេះពិតជាសរសើរមែនបាទដឹកគុណកាត់ចឹងបាទអស់ហើយបាទបាទទីចុងក្រោយនេះខ្ញុំបាទសូមខន្តីអភ័យទោសដល់ពុកម៉ែបងប្អូនដល់កុមារកូនឆ្កងដែលខ្ញុំបាទអានទៅមិនសូវច្បាស់អក្សរាវរត់អីយ៉ាងណាសូមខន្តីអភ័យទោសដល់ខ្ញុំបាទផងហើយកុំភ្លេចជួយចុច Subscribe អ្នកមួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃបាទសូមអរគុណជួបគ្នានៅវីដេអូបន្តបន្តទៀតបាទសូមអរគុណ